ចាសូមជម្រាបសួរទៅដល់បងប្អូនដែលជាអតីតជនរបស់ហាង Little Fashion ទាំងអស់គ្នាឥឡូវនេះនាងខ្ញុំនឹងធ្វើការ live បង្ហាញជូនជាមួយនឹងម៉ូដសម្លៀកបំពាក់នារីថ្មីថ្មីចំនួន10ម៉ូដណាដែលថ្ងៃនេះគឺយកបង្ហាញជូនសតតែជាប្រភេទម៉ូដរ៉ូបសតតែម្ដងចាសសម្រាប់បងប្អូនមិត្តនារីដែលគាត់ត្រូវការម៉ូដសម្លៀកបំពាក់នារីថ្មីថ្មីស្អាតស្អាតអាចតាមដានជាមួយនឹងការ live វីដេអូនេះបានហើយកំងតេងទាំងអស់គ្នាណាអញ្ចឹងជាដំបូងនាងខ្ញុំនឹងធ្វើការបង្ហាញជូនជាមួយនឹងម៉ូដរ៉ូបដែលនាងខ្ញុំកំពុងតែពាក់បង្ហាញជូននៅលើខ្លួននេះណាអីនិយាយទៅម៉ូដនេះម៉ូដថ្មីដែលទៅតែនាំចូលដូចគ្នាហើយម៉ូដនេះស្រួលពាក់ខ្លាំងណាស់លក្ខណៈវាមើលទៅរាងសាមញ្ញសាមញ្ញសុភាពសុភាពពាក់បានទាំងបងបងដែលគាត់មានវ័យយតុងវ័យកដាក៏ពាក់បានដូចគ្នាដែរចាព្រោះអីម៉ូដរ៉ូបនេះលក្ខណៈជាប្រភេទម៉ូដរ៉ូបកមូលដៃវែងសម្រងរបស់វាគឺនៅលើជង្គង់ណាអត់ខើចពេកទេនេះដោយសារតែនាងខ្ញុំដាក់ហិតខ្សែក្រវ៉ាត់ទៅគឺវារៀងឃើញរៀងស្ទើររៀងនៅលើជង្គង់បន្តិចបើមិនជាបងបងគាត់ពាក់តម្លាក់ធម្មតាទៅប្រវែងរ៉ូបហ្នឹងគឺនៅត្រឹមជង្គង់ណាជាមួយនឹងម៉ូដរ៉ូបដែលនាងខ្ញុំកំពុងតែពាក់បង្ហាញជូននៅលើខ្លួននេះចាសាច់កណាត់ស្រួលពាក់ខ្លាំងណាសាច់កណាត់នេះចានាងខ្ញុំលើកសាច់កណាត់យកមកបង្ហាញឲ្យចិត្តសាច់នេះបែបលក្ខណៈសាច់រៀងយឺតណាចាយឺតតិចៗហើយសាច់ទន់ល្អល្អមែនតើសាច់ស្រួលពាក់ខ្លាំងណាសាច់ជាក់ណាអើយអាចពាក់ជាប្រចាំថ្ងៃបានម៉ូដរ៉ូបដែលនាងខ្ញុំកំពុងតែពាក់បង្ហាញជូននៅលើខ្លួននេះចានិយាយទៅម៉ូដនេះដាក់ក្រវ៉ាត់ដូចនាងខ្ញុំក៏បានពាក់តតែមិនបាច់ដាក់ក្រវ៉ាត់ក៏បានដែរពីព្រោះអីបងបងខ្លះគាត់ចូលចិត្តពាក់លក្ខណៈចេញរៀងអញ្ចឹងអាចប្រើជាមួយនឹងកូនក្រវ៉ាត់មកគឺចេញរៀងស្អាតដែរឬមួយក៏ចានាងខ្ញុំដោះខ្សែក្រវ៉ាត់បង្ហាញជូនណានេះចាឬមួយក៏អាចពាក់បែបលក្ខណៈរៀងអលងអលងអញ្ចឹងក៏បានដែរណានេះចាដែលយើងមានចំនួន3ពណ៌នាងខ្ញុំលើកពណ៌យកមកបង្ហាញជូនសិនតែយើងមានចំនួន3ពណ៌ណាមានពណ៌ដូចនេះខ្ញុំពាក់បង្ហាញជូននៅលើខ្លួននេះពណ៌ខ្មៅចាឡាយខុសគ្នាទាំង3ចាពណ៌ខ្មៅឆ្នោតហើយនឹងមួយពណ៌ទៀតពណ៌រៀងសាច់នេះចាមាន3ពណ៌ណាពណ៌ខៀវពណ៌សាច់ហើយនឹងពណ៌ខ្មៅឆ្នោតបែបនេះវិញណាសាច់កណាត់ស្រួលពាក់ហើយម៉ូតនេះមើលទៅរៀងសាមញ្ញប៉ុន្តែគេមានម៉ូតនៅកន្លែងចុងដៃនេះកន្លែងចុងដៃហ្នឹងគេមានលក្ខណៈជាប្រភេទខ្សែហិតណាខ្សែហិតដូចនេះខ្ញុំពាក់បង្ហាញជូនអញ្ចឹងចាសម្រាប់បងប្អូនដែលគាត់ពេញចិត្តអាចកម្ងតេញបានតម្លៃពេញគឺតម្លៃ6ដុល្លារណាតម្លៃហ្នឹងគឺតម្លៃដែលយើងធ្វើការបញ្ចុះរួចរាល់ហើយចាសម្រាប់បងប្អូនដែលគាត់ពេញចិត្តអាចថតជាមួយនឹងលេខកូដនេះហើយញ៉ាសាចូលទៅក្នុង page Little Fashion ដើម្បីធ្វើការកម្មង់តេញចាអើយម៉ូតនេះគឺយើងមានច្រើនទំហំជូនណាបងបងទាំងអស់គ្នាមានចាប់ពីទំហំ S រហូតដល់ទំហំ XL អញ្ចឹងបងបងដែលគាត់មានមាឌធំក៏ពាក់បានដូចគ្នាទំហំដែលនេះខ្ញុំពាក់បង្ហាញជូននៅលើខ្លួននេះទំហំ S ណាអើយទំហំ S វាខ្លួនរាងធំហើយអញ្ចឹងទំហំ XL បងបងដែលគាត់មានមាឌធំខ្លាំងពាក់បានដូចគ្នាជាមួយនឹងម៉ូតរ៉ូបដែលនេះខ្ញុំពាក់បង្ហាញជូននៅលើខ្លួននេះណាចាស្រួលពាក់ហើយស្អាតបែបលក្ខណៈមើលទៅវារៀងសាមញ្ញណាចាអញ្ចឹងខ្ញុំលើកបង្ហាញជូនម៉ូតរ៉ូបជាបន្តទៀតជាមួយនឹងម៉ូតរ៉ូបនេះគឺម៉ូតចាម៉ូតបែបលក្ខណៈជាប្រភេទម៉ូតរ៉ូបវាក្លៀកក៏ស្រួចនិយាយទៅម៉ូតនេះលើកបង្ហាញជូនបងបងអញ្ចឹងវាពិបាកមើលបន្តិចប៉ុន្តែម៉ូតនេះពាក់ចូលខ្លួនស្អាតណាសម្រាប់បងបងដែលគាត់ចូលចិត្តបែបលក្ខណៈរាងសិចស៊ីខាងមុខហ្នឹងគឺត្រូវឯងដោយសារតែកចាដោយសារតែកខាងមុខនេះលក្ខណៈកវារៀងជ្រៅណាបងបងទាំងអស់គ្នាហើយសាច់កណាត់វិញគឺសាច់យឺតហើយអលាស់ទន់ស្រួលពាក់ខ្លាំងណាសាច់នេះចាម៉ូតក៏ស្អាតដែរហើយងាយស្រួលពាក់ទៀតដោយសារតែម៉ូតនេះនៅផ្នែកចង្កៀងខាងក្នុងហ្នឹងគេមានកន្លែងសូកខ្សែណាសូកហើយចងពត់ចង្កេះមកតាមទំហំចង្កេះរបស់យើងមកគឺរួចរាល់ហើយប្រវែងវិញពេលដែលពាក់ចូលខ្លួននោះគឺប្រវែងនៅធំចង្កងដូចនេះខ្ញុំប្រវែងធំរូបដែលនេះខ្ញុំពាក់បង្ហាញជូននេះណាហើយមានច្រើនពណ៌ទៀតអើយម៉ូតនេះយើងមានទាំងអស់មានចំនួន5ពណ៌ចាមានពណ៌ត្នោតចាពណ៌ត្នោតពណ៌នេះក៏ស្អាតដែរ
ពណ៌ផ្កាឈូកអើយពណ៌នេះពណ៌រៀងត្បែកព្រៃចាពណ៌បៃតងហើយនឹងមួយពណ៌ទៀតគឺពណ៌ខ្មៅទាំងអស់មានចំនួន5ពណ៌ណាម៉ូតរ៉ូបដែលនេះខ្ញុំកំពុងតែលើកបង្ហាញជូនបងប្អូនទាំងអស់គ្នានេះចាសម្រាប់បងប្អូននៃគាត់ពេញចិត្តអាចកំងទិញបានហើយម៉ូតនេះមានទំហំទៀតបងប្អូននៃគាត់មានមាសធំពាក់បានដូចគ្នាមានចាប់ពីទំហំ S ទៅណានិយាយទៅម៉ូតនេះស្អាតពាក់ជាងមកស្រួលខ្លួនហើយឃើញស្អាតទៀតអាចពាក់ទៅដើរលេងពាក់ជាប្រចាំថ្ងៃបានណាចានេះខ្ញុំបង្ហាញជូនជាមួយនឹងលេខកូដ174អើយបងអ្នកបញ្ញត្តិមែនចេះអើយបងរកដែលខ្ញុំលើកបរិហារតែខ្ញុំលើកបរិហារជូនមិញហ្នឹងតម្លៃពេញ8ដុល្លារណាបើសិនជាបងមាន VIP card បញ្ចុះតម្លៃជូន 20% នៅសល់ត្រឹមតែ6ដុល្លារ4កាក់តែប៉ុណ្ណោះចាអាចថតជាមួយនឹងលេខកូដនេះហើយផ្ញើសារចូលទៅក្នុង page Little Fashion ក្រុមការងាររបស់យើងនឹងដាក់កម្មងជូនភ្លាមៗណាចារឺមួយក៏អាចខលមកតាមលេខទូរស័ព្ទទាំង4ខ្សែខាងក្រោមនេះក៏បានដែរបើសិនជាបងបងគាត់ខលមកហ្មងគឺលឿនចាខលហើយគាត់តែប្រាប់ជាមួយនឹងលេខកូដមកក្រុមការងាររបស់យើងដាក់កម្ងជូនហើយយើងមានជាសេវាកម្មដឹកជញ្ជូនដល់ទីកន្លែងទៀតចាយើងមាន3ទំហំណាមានទំហំ S ទំហំ M ហើយនិងទំហំ L អើប៉ុន្តែម៉ូតនេះបងបងនេះគាត់មានមានធំក៏ពាក់បានដូចខ្ញុំបានជម្រាបជូនអញ្ចឹងគ្រាន់តែយើងចងគេមានខ្សែកន្លែងខាងក្នុងនេះគេមានកន្លែងសម្រាប់សូកខ្សែហើយចងពណ៌ទៅតាមទំហំចង្កេះរបស់យើងទេចាយើងមាន5ពណ៌ណានេះខ្ញុំលើកបរិហារជូនពណ៌ម្ដងទៀតចាពណ៌រៀងថ្នោតពណ៌នេះស្អាតណាពាក់ទៅលើកសម្បល់លើកសាច់ទៀតចាពណ៌ផ្កាឈូកពណ៌ត្បែកព្រៃចាពណ៌នេះពណ៌រៀងបៃតងខ្ចីហើយនឹងមួយពណ៌ទៀតគឺពណ៌ខ្មៅណាមានទាំងអស់ចំនួន5ពណ៌អើយបើសិនជាអត់មានកាតទេតម្លៃពេញណាបងប៉ុន្តែសម្រាប់បងបងដែលគាត់អត់ទាន់មានកាត VIP ទេអើយចំណាយអស់ត្រឹមតែ50ដុល្លារណាបងទិញតាមអនឡាញក៏បានអញ្ជើញមកដល់ហាងផ្ទាល់ចំណាយក៏បានដែរគ្រប់50ដុល្លារហ្នឹងគឺយើងបញ្ចុះតម្លៃជូនភ្លាមៗ 20% ហើយធ្វើជាកាតសមាជិកជូនមួយដែលអាចប្រើបានរយៈពេលពេញមួយឆ្នាំណាកាតហ្នឹងអើយបើសិនជានៅក្នុងថ្ងៃខូបកណាត់បងបង discount ជូនបងដល់ទៅ 30% ទៀតចាស់អាចកម្ងទិញបានណាបងចាអញ្ចឹងនេះខ្ញុំធ្វើការបង្ហាញជូនម៉ូតរ៉ូបជាបន្តទៀតចាអើយម៉ូតនេះលក្ខណៈជាប្រភេទម៉ូតរ៉ូបដៃតូចសម្រាប់បងបងដែលគាត់ចូលចិត្តម៉ូតរៀង sexy ត្រូវចិត្តអីពាក់ចេញមកគឺឃើញរៀងស្អាតទៀតអើយដោយសារតែខ្ញុំយកទំហំនេះទំហំ L មកណារៀងធំបន្តិចប៉ុន្តែមានទំហំតូចទៀតពាក់ចេញមកឃើញរៀងស្អាតខ្លាំងលក្ខណៈជាប្រភេទម៉ូតរ៉ូបស្វារ៉េដែលសាច់កណាត់វិញគឺជាប្រភេទសាច់ប៉ាក់ប៉ុន្តែយើងមានជាតំណប់ខាងក្នុងណាចាតំណប់ខាងក្នុងនឹងជាប្រភេទសាច់បែបលក្ខណៈសាច់រៀងតូនពាក់ចូលកម្មវិធីជប់លៀងគ្រប់កណាត់អីបានម៉ូតនេះស្អាតតែប៉ាក់ខាងក្រៅនេះបងបងគាត់មិនបារម្ភថាខ្លាច់ស្គីបខ្លាច់អីព្រោះអីប៉ាក់នេះលក្ខណៈប៉ាក់តូនទេណាចាហើយប្រវែងវិញពេលដែលពាក់ចូលខ្លួនទៅគឺនៅក្រោមជង្គង់នេះចាប្រវែងក្រោមជង្គង់ណាបងបងទាំងអស់គ្នាដែលយើងមានតែមួយពណ៌ទេគឺពណ៌សខាងក្រោយមានរូបប្រកបធម្មតាណាចាសម្រាប់បងបងដែលគាត់ពេញចិត្តជាមួយនឹងម៉ូតរ៉ូបនេះអាចកម្ងទិញបាន564ចាំម៉ូតរ៉ូបដែលនេះខ្ញុំលើកបង្ហាញជូនបងបងទាំងអស់គ្នានេះមាន2ទំហំណាមានទំហំ M ហើយនិងទំហំ L តម្លៃពេញ24ដុល្លារ
មាន VIP card បញ្ចុះតម្លៃជូន 20% ណានៅសល់ត្រឹមតែ19ដុល្លារ2កាក់តែប៉ុណ្ណោះចាអាចថតជាមួយនឹងលេខកូដហើយផ្ញើសារចូលទៅក្នុង page Little Fashion ក្រុមការងាររបស់យើងនឹងដាក់កម្មង់ជូនភ្លាមៗណាអើយបងអ្នកប្រយុទ្ធអើយ50ដុល្លារហ្នឹងគឺបងតេញសរុបគ្នាណាបងចាតេញម្ដងគ្រប់50ដុល្លារហ្នឹងគឺយើងបញ្ចុះតម្លៃជូនភ្លាមៗ 20% អញ្ចឹងអស់អត់ដល់50ផងនឹងបានកាតមួយប្រើបានរយៈពេលពេញមួយឆ្នាំទៀតនិយាយទៅកាតហ្នឹងបញ្ចុះតម្លៃជូន 20% គ្រប់ទំនិញដែលមាននៅក្នុងហាងណាបងមណិតខ្សែក្រវ៉ាត់ថ្មីអើយបងខ្សែក្រវ៉ាត់ថ្មីថ្មីខ្សែក្រវ៉ាត់យើងមានណាប៉ុន្តែអត់បានយកមកបង្ហាញជូនផងពាក់បានតែមួយម៉ូតនឹងនៅមានច្រើនម៉ូតទៀតពេលដែល live វីដេអូចប់ក្រុមការងាររបស់យើងសែនជាលីងជូនបងមើលសិនណាចាអញ្ចឹងនេះខ្ញុំលើកបង្ហាញជូនម៉ូតរ៉ូបជាបន្តទៀតជាមួយនឹងម៉ូតរ៉ូបនេះលក្ខណៈរៀងសភាពសម្រាប់បងបងដែលគាត់ចូលចិត្តម៉ូតសភាពសភាពត្រូវចិត្តអីលក្ខណៈកមូលវាក្លៀកហើយពេលដែលពាក់ចូលខ្លួនទៅគឺវ៉ាល់ណាប៉ុន្តែវ៉ាល់នេះវាមិនមែនប៉ោងខ្លាំងពេកទេពេលដែលពាក់ទៅវាស្របទៅតាមដងខ្លួនរបស់យើងណាអាចពាក់ធម្មតាជាប្រចាំថ្ងៃពាក់ទៅដើរលេងឬមួយក៏អាចពាក់ចូលរួមកម្មវិធីជប់លៀងអីបានដែលសាច់កណាត់វិញលក្ខណៈសាច់រៀងរលោងចាសាច់រលោងហើយមានជាតិណប់ខាងក្នុងមួយជាន់ទៀតនេះចាមានជាតិណប់ខាងក្នុងមួយជាន់ទៀតណាដែលយើងមានតែមួយពណ៌តែគឺពណ៌សឆ្នោតជាមួយនឹងពណ៌ទឹកបិចកេឡាយជាមួយនឹងរុកព្រះអាទិត្យរុកអីនៅខាងមុខនេះណាដែលប៉ាក់នេះឡាយរុកហ្នឹងគឺយើងប៉ាក់ជាប់ជាមួយនឹងសាច់កណាត់បានយ៉ាងស្អាតបងបងគាត់មិនបាច់បារម្ភថាខ្លាច់បោកទឹកទៅរបូតអីគឺវាអត់របូតទេព្រោះអីអានេះប៉ាក់ជាប់ជាមួយនឹងសាច់កណាត់ហ្មងណាចាពីខាងក្រោយមានរូតប្រកបធម្មតាចឹងសម្រាប់បងបងដែលគាត់ពេញចិត្តជាមួយនឹងម៉ូតរ៉ូបនេះអាចថតជាមួយនឹងលេខកូដបានទំហំនេះទំហំដែលនេះខ្ញុំលើកបង្ហាញជូននេះទំហំ S ណាចាម៉ូតនេះក៏ស្អាតដែរពាក់ទៅលក្ខណៈមើលទៅរៀងសភាពសភាពគួរឲ្យស្រឡាញ់ណាចាម៉ូតរ៉ូបដែលនេះខ្ញុំលើកបង្ហាញជូននេះមាន2ទំហំមានទំហំ S ហើយនិងទំហំ M តម្លៃពេញ13ដុល្លារមាន VIP card បញ្ចុះតម្លៃជូន 20% ណានៅសល់ត្រឹមតែ10ដុល្លារ4កាក់តែប៉ុណ្ណោះចាអញ្ចឹងសម្រាប់បងបងដែលគាត់ពេញចិត្តអាចថតជាមួយនឹងលេខកូដនេះហើយផ្ញើសារចូលទៅក្នុង page Little Fashion ក្រុមការងាររបស់យើងនឹងដាក់កម្មង់ជូនភ្លាមភ្លាមណាមានតែមួយពណ៌តែគឺពណ៌ដូចដែលនេះខ្ញុំបានលើកបង្ហាញជូនបងបងអញ្ចឹងណាពណ៌សឆ្នោតជាមួយនឹងពណ៌ទឹកបិចចាតែចាននេះខ្ញុំបង្ហាញជូនម៉ូតរ៉ូបជាបន្តទៀតម៉ូតនេះម៉ូតថ្មីណាចាម៉ូតថ្មីដែលទៅតែនាំចូលម៉ូតនេះក៏ស្អាតដែរសម្រាប់បងបងជាយុវវ័យគាត់ចូលចិត្តលេងជាមួយនឹងម៉ូតសម្លៀកបំពាក់នារីថ្មីថ្មីហើយលក្ខណៈមើលទៅវាអត់សូវ sexy ពេកក៏ប៉ុន្តែពាក់ចូលខ្លួនក៏គឺស្អាតខ្លាំងណាសំបីតអ្នកឡាយក៏ស្រឡាញ់ដែរម៉ូតនេះហ៎លក្ខណៈវាមើលទៅរៀងសភាពបែបលក្ខណៈរៀងធម្មតាសាមញ្ញអត់មានម៉ូតអីច្រើនញ៉ៃញ៉ៃហើយសាច់កណាត់ស្អាតទៀតសាច់កណាត់នេះលក្ខណៈសាច់ធ្ងន់ហើយសាច់ទន់ចានេះខ្ញុំដោះលើបង្ហាញជូនពីខាងក្នុងសិនអើយម៉ូតនេះនៅខាងក្នុងវាហ្នឹងចាគេមានខ្សែសម្រាប់ចងពាត់ចង្កេះពីចំហៀងណានិយាយទៅម៉ូតនេះស្រួលពេកអេចងមានខ្សែសម្រាប់ចងចង្កេះពីខាងក្នុងហើយបិទលើពីខាងក្រៅមកគឺឃើញចេញរាងស្អាតហ្មងម៉ូតនេះចាអាចពាក់ធម្មតាជាប្រចាំថ្ងៃពាក់ទៅដើរលេងបានហើយពណ៌ក៏ស្អាតដែរពណ៌នេះពាក់ពណ៌លក្ខណៈក្រហមក្រមៅណាចង់ឈាមជ្រូកឲ្យពណ៌នេះហ៎យើងមានចំនួន2ពណ៌
ចាមានពណ៌ក្រហមហើយនឹងពណ៌សពណ៌សក៏ស្អាតដែរនេះចាអញ្ចឹងសម្រាប់បងបងនេះគាត់ពេញចិត្តជាមួយនឹងម៉ូតរូបដែលនេះខ្ញុំកំពុងតែលើកបង្ហាញជូននេះអាចកំងតែងបានណាដែលយើងមានតែមួយទំហំទេទំហំ free size free size នេះពាក់បានទាំងបងបងដែលគាត់មានមៀតប៉ិននេះខ្ញុំក៏ពាក់ត្រូវដែរនិយាយទៅបងបងនេះគាត់ធ្លាប់ពាក់ទំហំ S ទំហំ M ពាក់បានណា free size នេះចាមានពីរពណ៌នេះខ្ញុំលើកបង្ហាញជូនអញ្ចឹងហើយម៉ូតថ្មីទៀតចាំចាំសម្រាប់បងបងនេះគាត់ពេញចិត្តជាមួយនឹងម៉ូតរូបដែលនេះខ្ញុំលើកបង្ហាញជូននេះអាចកំងតែងបានណាតម្លៃពេញ14ដុល្លារមាន VIP card បញ្ចុះតម្លៃជូន 20% នៅសល់ត្រឹមតែ11ដុល្លារ2កាក់តែប៉ុណ្ណោះចាអាចថតជាមួយនឹងលេខកូដនេះហើយផ្ញើសារចូលទៅក្នុង page Little Fashion ដើម្បីធ្វើការកំងតែងណាបងសុកលីនបងចង់បានរូបនេះមែនបងចាឲ្យបងសុំលេខទូរស័ព្ទភ្ជាប់ជាមួយនឹងលេខកូដដែលនេះខ្ញុំលើកបង្ហាញជូនមួយមកបងចាងាយស្រួលដល់ក្រុមការងាររបស់យើងដឹងថាបងពេញចិត្តម៉ូតនឹងហើយដាក់កំងជូនឲ្យខលតអ្នកតំណងដឹកជញ្ជូនឲ្យដល់ទីកន្លែងទៀតណាបងចាម៉ូតនេះម៉ូតថ្មីដែលទើបតែនាំចូលណាយើងមានតែមួយទំហំទេទំហំ free size និយាយទៅ2ពណ៌នេះស្អាតដូចគ្នាពណ៌ក្រហមនេះក្រហមលក្ខណៈក្រហមស្អាតណាក្រហមកម្រៅពាក់ទៅលើកសាច់ចាពណ៌សក៏ស្អាតដែរនេះចាអញ្ចឹងខ្ញុំលើកបង្ហាញជូនម៉ូតរូបជាបន្តទៀតចាជាមួយនឹងម៉ូតរូបនេះអើយលក្ខណៈជាប្រភេទម៉ូតរូបក៏ស្រួចវាឃ្លៀកម៉ូតនេះរៀងប្លែកបន្តិចលើកបង្ហាញជូនបងបងអញ្ចឹងរៀងពិបាកមើលម៉ូតណាប៉ុន្តែពាក់ចូលខ្លួនទៅគឺស្អាតព្រោះអីក៏ខាងមុខនេះលក្ខណៈពេលដែលពាក់ទៅវាមានខ្វែងពីខាងមុខណាចាខ្វែងដូចនេះខ្ញុំលើកបង្ហាញជូនអញ្ចឹងហើយចំពោះសាច់កណាត់វិញគឺលក្ខណៈសាច់រៀងតុនហើយឥឡូវចាប៉ុន្តែមិនសាច់ស្ដើងស្ដើងទេណាម៉ូតរូបនេះខ្ញុំលើកបង្ហាញជូនបងបងទាំងអស់គ្នានេះអាចពាក់ទៅដើរលេងជាប្រចាំថ្ងៃអីបានខាងក្រោមនឹងលក្ខណៈជាប្រភេទរ៉ូបវ៉ាល់ប៉ុន្តែវ៉ាល់នេះគឺវាមិនមែនវ៉ាល់ប៉ោងហ្មងទេវាលក្ខណៈពាក់ទៅស្របតាមដងខ្លួនរបស់យើងណាមានតែមួយពណ៌ទេគឺពណ៌ផ្កាឈូកដូចនេះខ្ញុំលើកបង្ហាញជូននេះយើងមានជាទំហំវិញណាចាមានច្រើនទំហំជូនមានទំហំ S រហូតដល់ទំហំ XL អញ្ចឹងសម្រាប់បងបងដែលគាត់ពេញចិត្តជាមួយនឹងម៉ូតរូបដែលនេះខ្ញុំកំពុងតែលើកបង្ហាញ84ចាសសម្រាប់បងបងដែលគាត់ពេញចិត្តអាចថតជាមួយនឹងលេខកូដបានណាយើងមានទំហំ S ទំហំ M ទំហំ L និងទំហំ 2XL ជាមួយនឹងម៉ូតរូបនេះណាតម្លៃពេញ $9.75មាន VIP card បញ្ចុះតម្លៃជូន 20% នៅសល់ត្រឹមតែ $7.08 កាក់តែប៉ុណ្ណោះជាមួយនឹងម៉ូតរូបនេះណាអាចថតជាមួយនឹងលេខកូដនេះហើយផ្ញើសារចូលទៅក្នុង page Little Fashion ដើម្បីធ្វើការកម្មង់ទិញចាំចឹងនេះខ្ញុំមកហាជូនម៉ូតរូបជាបន្តទៀតចាម៉ូតរូបនេះលក្ខណៈជាប្រភេទម៉ូតរូបកមូលវាឃ្លៀកហើយវ៉ាល់វ៉ាល់នេះពេលដែលពាក់ចូលខ្លួននេះគឺប៉ោងដោយសារតែគេចាប់រៀងភ្លីសេធំធំដូចនេះខ្ញុំលើកបង្ហាញជូនអញ្ចឹងសាច់កណាត់នេះស្អាតខ្លាំងសាច់វាសាច់បែបលក្ខណៈតុនហើយម៉ត់ល្អមែនតើចាសាច់រៀងហាប់ណាសាច់កណាត់ហ្នឹងពាក់ចូលខ្លួនទៅស្អាតហើយគេមានម៉ូតនៅពីខាងក្រោយនេះសម្រាប់ខាងក្រោយវិញហើយបង
ចាហើយសម្រាប់ខាងក្រោយវិញលក្ខណៈជាប្រភេទខ្នងស្រួចណាពេលដែលពាក់ទៅគឺខ្នងខាងក្រោយនេះវារៀងជ្រៅចាមានជារូបធម្មតានៅពីខាងក្រោយនិយាយទៅម៉ូតនេះអាចពាក់ធម្មតាជាប្រចាំថ្ងៃពាក់ទៅដើរលេងឬមួយក៏អាចពាក់ចូលរួមកម្មវិធីបានណាហើយពាក់មកគឺឃើញឲ្យរៀងចង្កេះស្អាតទៀតដោយសារតែផ្នែកខាងក្រោយហ្នឹងគេប៉ានប្រទះចង្កេះរៀងធំនេះចាដូចនេះខ្ញុំលើកបង្ហាញជូនអញ្ចឹងពេលដែលពាក់ចូលមកគឺហឹបកន្លែងផ្នែកចង្កេះយើងហើយប៉ោងទៅខាងក្រោមឃើញស្អាតខ្លាំងណាស់ម៉ូតនេះមានតែមួយប៉ោងហ្នឹងណាចឹងសម្រាប់បងបងដែលគាត់ពេញចិត្តអាចកម្ងតេញបានតម្លៃពេញ30ដុល្លារណាខ្ញុំបោះតែ9ហ្នឹងអូខេចាតម្លៃពេញ30ដុល្លារមាន VIP កាត់បញ្ចុះតម្លៃជូន 20% នៅសល់ត្រឹមតែ24ដុល្លារតែប៉ុណ្ណោះចាអាចថតជាមួយនឹងលេខកូដនេះហើយផ្ញើសារចូលទៅក្នុង Page Little Watson ដើម្បីធ្វើការកម្មង់ទិញណាអឺយើងមានច្រើនទំហំជូនមានទំហំ S ទំហំ M L XL អញ្ចឹងបងប្អូនដែលគាត់មានមាឌធំក៏ពាក់ត្រូវដែរម៉ូតនេះចាមានតែមួយពណ៌ទេគឺពណ៌ផ្ទៃមេឃឡាយជាមួយនឹងស្លឹកឈើដូចនេះខ្ញុំលើកបង្ហាញជូននេះណាចាំចឹងខ្ញុំលើកបង្ហាញជូនម៉ូតរូបជាបន្តទៀតអើយម៉ូតនេះស្អាតសម្រាប់បងបងនៃគាត់ជាយុវវ័យគាត់ចូលចិត្តលក្ខណៈលេងម៉ូតសម្លៀកបំពាក់នារីហ្នឹងអាចកំងទិញបានលក្ខណៈជាប្រភេទម៉ូតរូបដៃតូចហើយគេធ្វើសម្ញេះស្មានេះសម្ញេះស្មាប៉ុន្តែកន្លែងសម្ញេះស្មាហ្នឹងគឺយើងមានជាប្រភេទកស៊ូហត់នៅពីចំហៀងទាំងសងខាងវិញណាអត់ប្រាកដក្នុងការលើកដៃឬមួយក៏ពេលដែលពាក់ចូលខ្លួនទៅវាឈឺស្មាអីព្រោះអីកស៊ូនេះលក្ខណៈជាប្រភេទកស៊ូបែបរាងតុនហើយធូរអញ្ចឹងបងប្អូនដែលគាត់ពាក់ទៅមិនបាច់បារម្ភថាខ្លាចហត់ពេកប្រាកដលើកដៃប្រាកដអីគឺអត់ទេណាពាក់ចូលខ្លួនទៅគឺស្អាតទៀតចាសំរងវិញពេលដែលពាក់ចូលខ្លួនទៅគឺនៅត្រឹមជង្គង់ណាម៉ូតនេះគេពាក់រាងឡុងឡុងចាគេពាក់បែបរាងអលងក៏ស្អាតសម្រាប់បងបងដែលគាត់មានសាច់ក៏ពាក់បានដូចគ្នាដែរហើយខាងក្រោមវាវិញគឺមានឆែកណាបងបងទាំងអស់គ្នាគេឡាយឲ្យពីខាងក្រោយនេះពណ៌សប៉ុន្តែពីខាងមុខពណ៌ផ្ទៃមេឃវិញណាអញ្ចឹងសម្រាប់បងបងដែលគាត់ពេញចិត្តជាមួយនឹងចាជាមួយនឹងម៉ូតដែលនេះខ្ញុំកំពុងតែលើកបង្ហាញជូននៅលើដៃនេះចាអាចកំងទិញបានតម្លៃពេញ11ដុល្លារមាន VIP កាតបញ្ចុះតម្លៃជូន 20% នៅសល់ត្រឹមតែ8ដុល្លារ8កាក់តែប៉ុណ្ណោះចាអាចថតជាមួយនឹងលេខកូដនេះហើយផ្ញើសារចូលទៅក្នុង Page Little Fashion ដើម្បីធ្វើការកម្មង់ទិញណាមានតែ1000នេះទេប៉ុន្តែយើងមានតែ1000ហើយមានតែមួយទំហំដូចគ្នាប៉ុន្តែសម្រាប់បងប្អូនដែលគាត់មានមាឌប៉ុនខ្ញុំក៏ពាក់បានមានសាច់ក៏ពាក់បានដូចគ្នាដែរណាចាអញ្ចឹងខ្ញុំលើកបង្ហាញជូនម៉ូតរូបជាបន្តទៀតម៉ូតនេះស្អាតលក្ខណៈមើលទៅរាងខ្ជុតខ្ជូតណាសម្រាប់បងបងដែលគាត់ចូលចិត្តម៉ូតរូបលក្ខណៈមើលទៅរាងខ្ជុតខ្ជូតហ្នឹងត្រូវចិត្តឯងម៉ូតនេះលក្ខណៈកវាហ្នឹងពេលដែលពាក់ចូលខ្លួនទៅគឺកខិតខាងលើណាស្អាតណាម៉ូតរូបនេះណាអាចពាក់ចូលរួមកម្មវិធីជប់លៀងខូបកណាត់អីបានហើយសាច់កណាត់វិញគេធ្វើលក្ខណៈរាងសាច់ស្បៃចាសាច់ស្បៃរាងផ្កាពណ៌រាងផ្ទៃមេឃដូចនេះខ្ញុំលើកបង្ហាញជូនអញ្ចឹងហើយបាច់បារម្ភថាខ្លាចស្គៀបខ្លាចអីណាព្រោះអីយើងមានចេតនាខាងក្នុងមួយជាន់ទៀតនេះចាមានចេតនាខាងក្នុងមួយជាន់ទៀតហើយកនេះពេលដែលពាក់ចូលខ្លួនទៅគឺករាងចិត្តទៅខាងលើចានិយាយទៅបងបងគាត់អាចបតឹងខ្សែបានណាសម្រាប់បងបងខ្លះគាត់ចូលចិត្តករាងចិត្តទេគាត់អាចបធូរបថយទៅកធ្លាក់ធម្មតាក៏បានដែរម៉ូតរូបដែលខ្ញុំលើកបង្ហាញជូននេះហើយមានជារូតនៅពីខាងក្រោយធម្មតាចា
មានតែមួយពណ៌តែគឺពណ៌ដូចនឹងខ្ញុំលើកបង្ហាញជូនអញ្ចឹងសម្រាប់បងប្អូនដែលគាត់ពេញចិត្តអាចថតជាមួយនឹងលេខកូដបានណាតម្លៃពេញ30ដុល្លារមានកាត VIP បញ្ចុះតម្លៃជូន 20% ណានៅសល់ត្រឹមតែ24ដុល្លារតែប៉ុណ្ណោះចា៎អាចថតជាមួយនឹងលេខកូដនេះហើយផ្ញើសារចូលទៅក្នុង Page Little Fashion ក្រុមការងាររបស់យើងនឹងដាក់កម្មង់ជូនភ្លាមៗណាមាន2ទំហំមានទំហំ M ហើយនិងទំហំ L ម៉ូដរ៉ូបនេះស្អាតណាពាក់ចូលរួមកម្មវិធីផ្សេងផ្សេងបានសម្រងអីគឺមកល្មមហ្មងពាក់ទៅគឺវាអត់ខោចខ្លាំងពេកទេនេះចាពេលដែលពាក់ចូលខ្លួនទៅប្រវែងវាគឺនៅត្រឹមចង្កងណាពណ៌ក៏ស្អាតដែរចាពេញចិត្តអាចខំងតែងបានណាអើយបងនីតារ៉ូបដែលខ្ញុំពាក់នៅលើខ្លួននេះទំហំ S ណាបងប៉ុន្តែរ៉ូបនេះមានច្រើនទំហំជូនមានដល់ទំហំ XL បងបងនេះគាត់មានមាតតូចមាតធំអីពាក់បានដូចគ្នាម៉ូតខ្ញុំពាក់នៅលើខ្លួននេះណាម៉ូតអើខ្លះអត់មានផ្លាកទេតាអើយពូកែឡាយណាអរគុណបងអើយបងស្រីឆ្នាំបងនៅរ៉ូបដែលនាងខ្ញុំពាក់បង្ហាញជូននៅលើខ្លួននេះមាន3ពណ៌ណានាងខ្ញុំលើកបង្ហាញជូនម្ដងទៀតព្រោះអីបងបងខ្លះគាត់ទំតាចូលមើលអញ្ចឹងអត់ដឹងណាហើយមានច្រើនទំហំជូនទៀតស្អាតណាម៉ូតនេះលក្ខណៈពាក់ធម្មតាជាប្រចាំថ្ងៃបានហើយពាក់បានទាំងបងបងដែលគាត់មានវ័យកដាលវ័យចតុងអីក៏ពាក់បានដូចគ្នាដែរអើយមានពណ៌ឆ្នូតសខ្មៅនេះចាពណ៌សាច់ហើយនឹងពណ៌ទឹកពេជ្រដូចនឹងខ្ញុំពាក់បង្ហាញជូននៅលើខ្លួនណាអើយម៉ូតនេះពាក់អលងអលងក៏ស្អាតពាក់ដាក់ខ្សែក្រវ៉ាត់ដូចនឹងខ្ញុំពាក់បង្ហាញជូនក៏ស្អាតហើយនឹងខ្ញុំដោះខ្សែក្រវ៉ាត់ចਿੰងបង្ហាញជូនបងបងទាំងអស់គ្នាមើលណានេះបើសិនជាដោះខ្សែក្រវ៉ាត់ចਿੰងទៅម៉ូតនឹងបែបលក្ខណៈរៀងអលងអលងចា៎ចា៎ពាក់អលងអញ្ចឹងទៅវាស្រួលខ្លួនប៉ុន្តែសម្រាប់បងបងខ្លះគាត់ចូលចិត្តពាក់លក្ខណៈមើលទៅវាចਿੰងរៀងស្អាតដាក់កូនក្រវ៉ាត់មួយមកគឺចਿੰងរៀងស្អាតហើយម៉ូតនេះហ៎ហើយតម្លៃវិញសមរម្យទៀតចា៎នេះខ្ញុំបង្ហាញជូនលេខកូនម្ដងទៀតណាអើយសម្រាប់ម៉ូតអាវដែលម៉ូតរ៉ូបដែលនាងខ្ញុំពាក់បង្ហាញជូននៅលើខ្លួននេះតម្លៃពិសេសណាតម្លៃ6ដុល្លារសម្រាប់បងបងដែលគាត់អត់មានកាត VIP ក៏ទទួលបានតម្លៃប៉ុណ្ណឹងដែរចា៎អាចថតជាមួយនឹងលេខកូដនេះហើយបញ្ញាសាចូលទៅក្នុង Page Little Fashion ដើម្បីធ្វើការកម្មង់ទិញណាអើយបងម៉ានិតម៉ូតអាវខ្លះអត់មានអើយបងសម្រាប់ម៉ូតខ្លះគឺ brand ខុសគ្នាណាបងចា៎ម៉ូតខ្លះម៉ូត brand ម៉ាក Little Fashion ដែរផ្ទាល់ហើយម៉ូតខ្លះទៀត brand ផ្សេងផ្សេងគ្នាណាអើយម៉ូតដែលនឹងខ្ញុំពាក់បង្ហាញជូននៅលើខ្លួននេះមានចាប់ពីទំហំ S ដល់ទំហំ XL និយាយទៅ XL វារៀងធំអញ្ចឹងបងបងនេះគាត់មានមាតធំខ្លាំងក៏ពាក់បានដូចគ្នាដែរដូចនឹងខ្ញុំដោះខ្សែក្រវ៉ាត់បង្ហាញជូនអញ្ចឹងណាម៉ូតនេះទំហំ S វារៀងធំហីពាក់អលងក៏បានពាក់ដាក់ខ្សែក្រវ៉ាត់អញ្ចឹងក៏ស្អាតដែរចាឲ្យគេមានម៉ូតនៅកន្លែងដៃអាវនេះចាមានម៉ូតលក្ខណៈរៀងប្រជួយប្រជួយនៅកន្លែងដៃអាវណាចាអញ្ចឹងនេះខ្ញុំលើកបង្ហាញជូនជាបន្តទៀតជាមួយនឹងម៉ូតរ៉ូបនេះចាម៉ូតរ៉ូបបែបលក្ខណៈរៀងសិចស៊ីសម្រាប់បងបងនេះគាត់ចូលចិត្តម៉ូតសិចស៊ីអីត្រូវចិត្តអីម៉ូតនេះអើយលក្ខណៈម៉ូតកខាងមុខហ្នឹងគឺកវាពេលដែលពាក់ចូលខ្លួនទៅគឺកតាំងណាវាឃ្លីកហើយពេលខាងក្រោយវាគឺវាលខ្លាំងចាវាដល់ចង្កេះតែម្ដងដូចនេះខ្ញុំលើកបង្ហាញជូនអញ្ចឹងប៉ុន្តែម៉ូតនេះគេមានអើយដេជាប់ជាមួយនឹងត្បូងចាត្បូងដូចនេះខ្ញុំពាក់បង្ហាញជូនត្បូងនេះភ្លឺខ្លាំងណាចា
អើយដែលយើងមានតែមួយពណ៌ទេគឺពណ៌ខ្មៅមានរូបប្រកបនៅពីចំហៀងណានិយាយទៅរូបនេះអាចពាក់ចូលកម្មវិធីជប់លៀងខូបកណើតអីបានជាលក្ខណៈប្រភេទម៉ូដស្វារ៉េពេលដែលពាក់ចូលខ្លួនទៅគឺប្រវែងនៅធំចកុងណាប្រវែងវាអត់ខើចពេកទេនៅពីខាងមុខប៉ុន្តែវាធ្វើ sexy នៅខាងក្រោយខ្នងវិញចាស្អាតហើយមានតំណប់ខាងក្នុងមួយចំណុចទៀតខ្ញុំដាក់ឲ្យចិត្តបរហាជូនតំណប់ខាងក្នុងវាលក្ខណៈសាច់រាងតុនរាងលក្ខណៈសាច់តិចតិចណាចាពាក់ចូលខ្លួនដឹងតែស្អាតហើយម៉ូតនេះសម្រាប់បងបងគាត់ចូលចិត្តសិចស៊ីត្រូវចិត្តអីណាចាអាចកំងតែងបានដែលយើងមានពីរមាន3ទំហំជូនមានទំហំ M ទំហំ L ហើយនិងទំហំ XL ហើយទំហំដែលខ្ញុំលើកបរហាជូនបងបងទាំងអស់គ្នានេះទំហំ L អញ្ចឹងវារៀងធំបន្តិចណាប៉ុន្តែយើងមានទំហំតូចជាងនឹងមួយលេខទៀតសម្រាប់បងបងដែលគាត់មានមាតតូចតូចអីក៏ពាក់បានដែរម៉ូតនេះចាមានតែមួយពណ៌ទេតម្លៃពេញ$18មាន VIP កាតបញ្ចុះតម្លៃជូន 20% នៅសល់ត្រឹមតែ14 4កាក់តែប៉ុណ្ណោះចាអាចថតជាមួយនឹងលេខកូដនេះហើយផ្ញើសារចូលទៅក្នុង Page Little Fashion ក្រុមការងាររបស់យើងនឹងដាក់ខំងជូនភ្លាមភ្លាមណាអើយរោពាក់នៅខ្លួននឹងបោកទឹកយីអត់អើយបងសាច់កណាត់នេះអត់អីសាច់កណាត់នេះលក្ខណៈសាច់វារៀងតុនណាអត់យីទេបងហើយមែនលក្ខណៈសាច់វាយឺតខ្លាំងទេសាច់វារៀងយឺតតិចតិចទេម៉ូតនេះហ៎សាច់និយាយទៅសាច់នេះពាក់ទៅដឹងតែស្រួលខ្លួនហើយស្អាតទៀតចាពាក់បានទាំងបងបងនេះគាត់មានវ័យចតុងវ័យកណ្ដាលអីពាក់បានដូចគ្នាឬមួយក៏អាចប្រើជាមួយនឹងខោលក្ខណៈខោហឹបខ្មៅជើងវែងអីមកសម្រាប់បងបងនេះគាត់មានវ័យកណ្ដាលគាត់គិតថារៀងខ្លីពេកអាចប្រើជាមួយនឹងខោលក្ខណៈខោហឹបជើងវែងបានម៉ូតរ៉ូបនេះចាស្អាតណាសាច់កណាត់ក៏ស្អាតដែរមាន3ពណ៌ដូចនេះខ្ញុំលើកបរហាជូនអញ្ចឹងពណ៌ទឹកបិចដូចនេះខ្ញុំពាក់បរហាជូននៅលើខ្លួននេះពណ៌សាច់ហើយនិងពណ៌ខ្មៅហើយតម្លៃវិញគឺរត់តែពិសេសទៀតតម្លៃត្រឹមតែ$6ណាចាអាចកំងតែងបានចាឥឡូវនេះនេះខ្ញុំមកធ្វើការបង្ហាញជូនរួចរាល់ហើយជាមួយនឹងម៉ូតសំលៀកបំពាក់នារីចំនួន10ម៉ូតអញ្ចឹងសម្រាប់បងបងដែលគាត់ពេញចិត្តនៅម៉ូតណាមួយអាចកំងតែងបានណាឬមួយក៏អញ្ជើញមកមើលដោយផ្ទាល់បានដែលហាង Little Fashion គឺមាន2ទីតាំងទី1នៅលើផ្លូវតសក់ផ្អែមទៅមុខបញ្ឆិតជាមួយនៅភោជនីយដ្ឋានសង់លីសេសាខាទី2នៅកូស្ពិនអាកាសស្ទឹងមានជ័យថ្មីអើយបងអូនទឿមានអាវផ្សេងទៀតអត់ចាក់អើយបងសម្រាប់ម៉ូតអាវគឺមានច្រើនម៉ូតណានៅក្នុងហាងប៉ុន្តែថ្ងៃនេះអត់បានយកអាវមកបង្ហាញជូនផងបង្ហាញជាប្រភេទម៉ូតរ៉ូបសុតប៉ុន្តែអត់អីទេពេលដែលយើង live វីដេអូចប់អញ្ចឹងក្រុមការងាររបស់យើងសែនជីលីងជូនបងមើលសិនណាឬមួយក៏អាចចេញមកមើលដោយផ្ទាល់បានដោយសារតែនៅក្នុងហាងរបស់យើងឥឡូវគឺម៉ូតសំលៀកបំពាក់នារីចូលជារៀងរាល់ថ្ងៃមានច្រើនម៉ូតខ្លាំងណាអញ្ចឹងអាចមកមើលបានណាបងចាហើយនេះខ្ញុំក៏សូមអរគុណទៅដល់បងបងដែលជាអតីតជនដែលតែងតែគ្រប់គ្រងជាមួយនឹងហាង Little Fashion ចានៅពេលនេះខ្ញុំក៏សូមអរគុណសូមជម្រាបលា